ខ្ញុំមិនទាន់បានអានសៀវភៅរបស់លោកទេតែសូមសួរថាតើលោកមានបានសរសេរទេស្តីពីការដែលប៉ុលពតលេចមុខឡើងជាមេដឹកនាំក្រុមរបស់គាត់នឹង It was not just for one single reason but a lot of them. រឿងនេះវាកើតឡើងមិនមែនពីមូលហេតុតែមួយនោះទេ មានហេតុការណ៍ច្រើនណាស់ដែលរួមគ្នាបង្កើតបានជាបញ្ហាហ្នឹង។ប៉ុលពតបានស្ថាបនាខ្លួនឲ្យគេឯងស្គាល់រួចហើយតាំងពីឆ្នាំ1961ថាគាត់អាចធ្វើការជាមួយនឹងក្រុមផ្សេងៗនៅក្នុងគណៈបកកុម្មុយនីស្តកម្ពុជាបាន។ដូច្នេះគាត់ជាប្រភេទមនុស្សដែលអាចទាក់ទាញអ្នកដទៃឲ្យចូលរួមនឹងគ្នាបាន។គាត់នឹងដូចជាពូកដូចជារនាំងសម្រាប់ជួយបន្ធូរបន្ថយការប៉ះទង្គិចគ្នា ជាមនុស្សដែលនាំមកនៅភាពស្រស់ស្រួលគ្នាសុខដំរមនានឹងគ្នាគឺគាត់មានសមត្ថភាពពិសេសរបៀបនឹងតែបើតាមទម្លាប់ក្រោយដែលទូសមុទ្រអតីតមេដឹកនាំកុម្មុយនីស្តត្រូវប៉ូលីសសម្ងាត់របស់លន់នល់លួចធ្វើឃាតគឺនួនជាទេដែលត្រូវឡើងជាមេដឹកនាំបកព្រោះគាត់ជាបងធំទី2ក្នុងគណៈនោះមានរឿងចម្លែកមួយគឺថានួនជាមេធំទី2ក៏ពិតមែនតែគាត់មានបញ្ហាឲ្យគេមិនទុកចិត្ត ហើយត្រូវដកខ្លួនចេញពីកិច្ចការសកម្មភាពរបស់គណៈបកព្រោះមានពាក្យចចាមអារាមដែលគ្មានទឹកតាងជាក់លាក់ថាគាត់បានទទួលលុយកាក់ពីពួកវៀតណាមដូច្នេះហើយបានជាប៉ុលពតបានក្លាយជាអគ្គលេខាធិការស្ដីទីនៅពេលដែលនួនជាត្រូវជិះចេញពីផ្លូវអញ្ចឹងហើយទៅនៅពេលដែលទូសមុទ្រត្រូវគេសម្លាប់គឺប៉ុលពតឯណោះទេដែលបានកាន់តំណែងជាលេខាបកស្ដីទីនោះបន្ទាប់មកនៅឆ្នាំ63ក្នុងឱកាសសមាជបកលើកទី2 ទើបការតែងតាំងនេះត្រូវធ្វើឡើងជាផ្លូវការគឺប៉ុលពតបានក្លាយជាលេខាស្ដីទីនៃគណៈកម្មាធិការអចិន្ត្រៃយ៍មិនមែនលេខាគណៈកម្មាធិការមជ្ឈិមបតីនិយាយម្យ៉ាងទៀតគឺគាត់បានស្ថាបនាខ្លួនជាមេមែនតែក៏មិនទាន់ជាមេផ្ដាច់មុខនៃគណៈបកនៅឡើយទេដំណែងនេះនឹងបាននៅពេលក្រោយយូរទៀតគឺជិតដល់ទសវត្សរ៍ទី70ឯណោះចុះតួនាទីខៀវសំផនវិញតាំងពីដើមរហូតដល់នាទីចុងក្រោយយ៉ាងណាដែរ ចំពោះយើងជានិស្សិតគឺសម័យខ្ញុំនៅក្មេងជានិស្សិតខៀវសំផនគឺជាវីរៈបុរសម្នាក់ហើយយើងរំពឹងថាគាត់នឹងក្លាយជាមេដឹកនាំយើងប្លែកក្នុងចិត្តដែរដែលបានលឺថាគឺប៉ុលពតទៅវិញទេដែលជាមេដឹកនាំនោះដោយសារថាកាលពីខ្ញុំនៅក្មេងប៉ុលពតគឺជាប្រភេទប្រហ្ហាហារបៀបផ្លេបយបងប្រុសខ្ញុំគឺជាពួកមច្ឆិតស្និទ្ធនឹងប៉ុលពតហើយខ្ញុំធ្លាប់លឺគាត់និយាយថាប៉ុលពតមិនមែនជាប្រុសនឹងធឹង Your brother was not the only one to think that Pol Pot was a playboy. I mean, a lot of students were playboy. ទើបតែពេលមកដល់ទើបគាត់ចាប់ផ្ដើមអនុវត្តវាយើងអាចនិយាយបានថាខៀវសំផនគឺជាផ្នែកមួយនៃសម្បកក្រៅរបស់ប៉ុលពតដែលធ្វើឲ្យគេឯងជឿថាខៀវសំផនជាប្រមុខតែដោយពិតទៅមានប៉ុលពតនៅពីក្រោយខៀវសំផនជាមនុស្សគួរឲ្យចាប់អារម្មណ៍ណាស់តែខ្ញុំគិតថាគាត់ជាមនុស្សកំសត់ដែលគួរឲ្យអាណិតព្រោះថាគាត់ក្លាហាននៅក្នុងរយៈកាលដំបូងគឺនៅទសវត្សរ៍ទី60ដែលកាត់ទៅពួកប៉ូលីសស្ដេចសីហនុវាយធ្វើបាបខ្មែរភៀចច្រើនស្ងាយសរសើរគាត់ជន់បរទេសជាច្រើនក៏សរសើរគាត់ដែរទូតបារាំងបានផ្ញើលិខិតទូរលេខទៅក្រុងប៉ារីថាមានខ្មែរតិចអ្នកណាស់ដែលមានសេចក្តីក្លាហានហ៊ានធ្វើនៅអ្វីដែលគាត់គឺខៀវសំផនបានធ្វើគាត់បន្តែសត្វថ្ងៃនេះខៀវសំផនបានក្លាយទៅជាមនុស្សដែលពេញទៅដោយការភ័យខ្លាចម្នាក់គាត់ខ្លាចហ៊ុនសែនគាត់ខ្លាចព
ម័យរបស់ខ្មែរក្រហមនោះដែរសូមសួរមួយសំណួរទៀតមុននឹងបញ្ចប់លោកនិយាយថាកាលពីប៉ុលពតកាន់អំណាចពុំមានការរៀបចំត្រឹមត្រូវមានការជ្រួចច្របល់ពួកមេភូមិសម្លាប់មនុស្សពួកមេដឹកនាំខ្លះសម្លាប់មនុស្សហើយនៅតែរួចខ្លួនសំណួររបស់ខ្ញុំគឺហេតុអ្វីបានជាប៉ុលពតមិនដោយឱកាសរឿងទាំងនោះអង្គការអត់ក្តាប់ស្ថានភាពបានសោះទីឬមិនបានជាអញ្ចឹង But I think one reason is that the Cambodian Communist Party ហេតុផលមួយគឺថាគណៈបកកុម្មុយនីសខ្មែរមានទំហំតូចមិនដែលធំទេស្តាលីនតែងតែអាងថាគុណភាពប្រសើរជាងបរិមាណហើយប៉ុលពតក៏ជឿជាក់ក្នុងចិត្តថាគំនិតនេះត្រឹមត្រូវដូច្នេះបកនេះគឺជាបករបស់មនុស្សសម្រាំងហើយមួយក្តាប់តូច
អ្នកត្រូវតែមានប្រវត្តិរូបចេញពីវណ្ណៈកសិករក្រីក្រទើបអាចជាសមាជិកនៅដើមទសវត្សរ៍ទី70និងក្រោយមកអ្នកពុំមានសិទ្ធិចូលជាសមាជិកបកនិបានទេអ៊ីចឹងហើយក្រុមនេះតូចណាស់ ច្រើនបំផុតតួលេខដែលយើងមានគឺមានតែប្រមាណ14000នាក់ឬតិចជាងនេះផងនេះគឺជាចំនួនតូចបំផុតសម្រាប់ដឹកនាំប្រពន្ធនយោបាយមួយចំពោះពួកបញ្ញវន្តដែលចង់ចូលរួមគេមិនទុកចិត្តទេគេទទួលជាសមាជិកយ៉ាងស្ទាក់ស្ទើរចិត្តជាទីបំផុតគឺដូចជាត្រូវបំបួសជាសាមណែនសិនទើបអនុញ្ញាតឲ្យបួសជាភិក្ខុអីចឹងដែរមានលក្ខខណ្ឌតឹងតែងច្រើនស្អីស្កះណាស់ ជាលទ្ធផលពួកខ្មែរក្រហមគ្មានសមាជិកគ្រប់គ្រាន់ដើម្បីនឹងដឹកនាំជនដែលដឹកនាំកិច្ចការជាច្រើនគ្មានចំណេះមិនចេះអសរហើយអសមត្ថភាពព្រោះតែគ្មានការសិក្សាមិនចេះនិងមិនមានបទពិសោធន៍នោះហើយគេមិនអាចបំពេញមុខនេតិដំណើរការប្រព័ន្ធគ្រប់គ្រងឲ្យបានសមរម្យទេដូច្នេះមធ្យោបាយតែមួយរបស់មន្ត្រីថ្នាក់ទាបជាច្រើននោះគឺការប្រើហិង្សានិងភាពកាយសាហាវហើយប៉ុលពតដោយខ្លួនឯងជាអ្នកជ្រើសយកជម្រើស មនោគមវិជ្ជារបៀបនឹងទៅហើយនោះក៏ទទួលយកសភាពការនោះទៅហើយថែមទាំងធ្វើវិភាគទានទៅនឹងសភាពការបែបនេះទៀតផងនៅពេលដែលគាត់និយាយពីការចាំបាច់ត្រូវតែប្រើហិង្សាដើម្បីឲ្យឆាប់បានសម្រេចកិច្ចការអ្វីមួយហើយប៉ុលពតនឹងក៏ជាអ្នកអនុម័តឲ្យគេធ្វើទារុណកម្មនិងសម្លាប់បពុះរបស់គាត់ជាច្រើនអ្នកផងដូច្នេះប៉ុលពតគឺជាផ្នែកមួយនៃរបបអស់ទាំងនឹង